បាទជម្រាបសួរអំពុមីងយាយតាទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទបានមកចាប់សកម្មភាពការបិទនីវអំពុមីងបាទហើយស៊ុំទ្វារអំពុមីងថ្ងៃនេះគឺភ្លៀងតាំងពីព្រឹករហូតដល់ល្ងាចចន់ឈប់ទេអំពុមីងបាទថ្ងៃនេះពីអ្នកពូជាងឈើអំពុមីងវាបើហើយគេថាទលាក់នៅបិទនីវអំពុមីងបិទនីវខាងមុខទ្វារគឺដាក់ហើយអស់ហើយអំពុមីងនៅតែបិទស៊ុំទ្វារអញ្ចឹងណាអំពុមីងអញ្ចឹងរីករាយទស្សនាការបិទនីវជាមួយខ្ញុំទាំងអស់គ្នាអំពុមីងបាទដាក់ទាំងភ្លៀងអំពីញាប់ហើយពីញាប់ឲ្យរួចរាល់ជាងសំណងថ្ងៃនេះគឺបានធ្វើការតែអំពុមីងភាសាភ្លៀងតាំងពីព្រឹកមកដល់ម៉ោង2ជាងហើយអំពុមីងអត់ទាន់បាត់ភ្លៀងផងណាលឹមស្រិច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 ដំណាំឲ្យតែភ្លៀងប៉ុណ្ណេះគឺដោះល្អអំពុមីងឡើងខ្ចីខ្ចីបងពុំមានឥឡូវនេះបិទអាកដាលមុនភាសាខាងមុខគឺព្រៀងសតឹកអំពុំមានបាទខ្ញុំបិទអាកដាលនេះទីទស្សនាគាត់ខ្ញុំមកតាមគេបាទជើងអេជើងyou
Thank you.
Thank you.
យោគតែដាក់នេះយើងល្អជាងណាអត់ទៅមកមានតើមកក្នុងងៀតនេះគឺបើកអាទ្វារនេះThank you.
เนี่ยมีน้องผมThank you.
ព័ណ្ណឆ្នាំតំណប់ឈើបងពុកវិញវាឆ្នាំតំណប់ឈើហ្នឹងតែវាភ្លៀងវាសាច់មកតែវាខូចឈើបាក់ពុកភ្លៀងមកខាត់ពីដងឈើលៀបឲ្យហើយនេះថាឆ្នាំនេះអើនេះថាវាអើវាឆ្នាំនេះ
胖了，拉一点，可以。
Hãy
Thank you.
លាក់លាក់ចូលមកវិញប្រាប់ឲ្យបិទក្រុមប្រព័ន្ធអត់នេះចាំមកព្រមដាក់ទៅដាក់ទៅមកយកដាក់ហើយដាក់ទៅដល់ព្រៀននេះដល់ផោះហើយព្រោះអត់ចិត្តហើយនោះគួរតែមាននេះនោះគួរយកស្មាបាទអីតើបាយទៅលេងទៅបើអើបាយណាបាយទៅលេងអឡងគ្នាណាតឡាងហ្នឹងប៉ណ្ទៅណាក៏សួរលុញហ្នឹងក៏ភ្លេចខ្លាចាំទៅទេអីមិនទូគួយទៅងាយអីងាយនេះAh!
Thank you.
បីតែយ៉ាងណាស្រុកទៅបីតែយ៉ាងណាទៅជិតជិតតែបងគឺអត់ទៅជិតតែជិតតែទៅតាមឆ្នាំទៅតែគឺអត់បានគឺបានជ្រុលធ្វើស្អាតហើយមិនថាជាងធ្វើគ្រិបอ
No. No. No.
Thank you.
không là tan đi. Này, chọn không?
ម៉ែរំខានដល់វិញនិយាយស្បាយអណោបានផ្ទះថ្មីបិទឈើស្អាតស្បាយអណោសាច់ឈើវាមិនទាន់ស្រក chắp sum bộ uý tụ dây lộ ta ông phụ mình bọn phụ ôn chơi con រួចបានពីអំពុមិញនៅខាងមុខមួយទៀតបន្តទៅធ្វើខាងមុខមួយទៀតហើយការសុកចាប់សុំប្អូនប៉ណ្ណិននៅច្រើនដែរអំពុមិញបាទ
នៅច្រើនហ្នឹងវានៅវៃសលិចនៅវៃ BL ហើយនឹងសលិចបាទនេះចាប់ហើយងាយងាយលឺទូចទូចទូចស្គាល់តែឈ្មោះទូចតែមុំអ្នកទេនៅទ្វារមួយនេះអត់ទាន់ចាប់ឥឡូវខាងក្រោយហ្នឹងរួចអស់ហើយបងប្អូនក្នុងវុំនេះបាទហើយមេលលឹមប្រប្រាក់អើយមេងៀតឈឹងអង្គុំមិញស្អីស្អីទេនេះជាងវិញនេះដឹកគោហើយនេះតែខាញ៉ៃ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 វិញមកហ្នឹងញ៉ៃញ៉ៃដឹងចឹងខ្លាចបាទទេមកអញ្ចឹងអញ្ចឹងBye.
តឈឹងអំពុំមិញងាកលៀងងាកលៀងlong wind đó đấy Thank you.
អត់មានកើតអីព្រោះយកហើយយកមកមានកើតអីមានហ្នឹងអត់មានបងនេះទេអឺអ
ទៀតតែកតោផ្ទះឡើងរួចឥឡូវញ៉ាំញ៉ាំញ៉ាំលើបុចតោញ៉ាំញ៉ាំไปเยอะนะបានលៀបទេមួយថ្ងៃពេញបានតែចាប់
នីវចាប់ជ្រីបានពីងឈោទៅទៅយ៉ាចេះក្អកហើយខេងខេងI'm going to go to the hospital.
បាទអំពុមីងនិយាយថាសូមបញ្ចប់ការងារតែប៉ុណ្្នឹងសិនរត់ដោយសារតែយកបាត់ហើយបាទហើយការងារនេះក៏ប្រហើយបងដែរការចាប់ជ្រីអំពុមីងបាទការចាប់ជ្រីសុំទ្វាណាបាទគេហៅជ្រីសុំទ្វាឬក៏ជ្រីបាទគឺគេហៅនីវអញ្ចឹងទៅបងប្អូនបាទការចាប់នេះគឺការចាប់ជ្រីសុំទ្វានេះត្រូវបានរួចតែ3ហើយវិញកោដល់ហើយថ្ងៃនេះវិញឃើញយកដាញ់ទៅឲ្យទៅផ្ទះរហូតបងប្អូនបាទចាប់ទាំងសាងខាងឲ្យបងប្អូនអាខាងផ្នែកខាងក្រៅនេះក៏ចាប់មើលដល់ណាយកណាជួយមើលណាណាណាផ្នែកខាងក្នុងក៏ចាប់ឲ្យដែរនេះបាទក៏ថតឲ្យពូខាគាត់បានមើលថាដំណើរការទេសរិលៈបាទឲ្យគាត់បានឃើញថាដំណើរការទេសរិលៈដល់ត្រង់ណាអញ្ចឹងអំពុមីងបាទច
ាប់រួចទាំង3ទ្វារហើយបាទការចាប់ជ្រីបាទនៅជ្រីទ្វារប៉ុននៅក្នុងកាវលៀប BL និងលៀប Select ចឹងអរគុណច្រើនអំពុមីងសម្រាប់ការតាមដានវីដេអូមួយនេះជូនពរអំពុមីងសុខសប្បាយទាំងអស់គ្នាជម្រាបលាបាទចាំជួបគ្នានៅក្នុងវីដេអូវគ្គក្រោយបាទអរគុណច្រើនជម្រាបលា